គណៈជនជាទីមេត្រីជាបន្តសម្ដីលោកអ្នកនាងមកទទួលជ្រាបនៅព័ត៌មានជាតិវិញម្ដងដោយប្រធានក្រុមប្រឹក្សាពិភាកាក្រុមហ៊ុនអាកាសយ៍ជាតិអង្គរអេបានប្រកាសពីការហោះហើទៅកាន់អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរជាលើកដំបូងជាមួយនឹងអ្នកដំណើរ79អ្នកក្រុមហ៊ុនអាកាសយ៍ជាតិកម្ពុជាអង្គរអេបានហោះហើទៅកាន់អាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរជាលើកដំបូងដែលមានជើងហោះហើលេខខេស7103ពីភ្នំពេញទៅសៀមរាបជាមួយនឹងការស្វាគមន៍ នឹង確定ថាចាប់ពីថ្ងៃទី16ខែតុលាឆ្នាំ2023នេះបើតាមការបញ្ជាក់របស់លោកតាករ៉េតសម្រាប់ប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនអាកាសចរជាតិអង្គអែក្រុមហ៊ុនអាកាសចរជាតិកម្ពុជាអង្គអែបានអះអាងនៅយប់ថ្ងៃទី15ខែតុលាឆ្នាំ2023វេលាម៉ោង8:54នាទីយន្តហោះក្រុមហ៊ុនខ្លួនបានហោះចេញពីអាកាសជាតិណ្ឋានអន្តរជាតិសៀមរាបចាស់ដោយមានផ្ទុកអ្នកដំណើរចំនួន79អ្នកក្រុមហ៊ុនអាកាសចរជាតិកម្ពុជាអង្គអែជាក្រុមហ៊ុនដំបងគេដែលហោះហើរ ក្នុងស្រុកភ្នំពេញមកកាន់សៀមរាបដែលប្រាស្រ័យអាកាសចរអន្តរជាតិសៀមរាបអង្គរថ្មីក្រុមហ៊ុនជាតិបានបម្រើសេវាកម្មដឹកជញ្ជូនផ្លូវអាកាសអស់រយៈពេល14ឆ្នាំកន្លងមកនេះមានចំនួនរាប់ពាន់ជើងដែលដឹកអ្នកដំណើររាប់លានអ្នកមកសៀមរាបក្រុមហ៊ុនអាកាសចរជាតិកម្ពុជាអង្គរអ៊ែរគឺជាក្រុមហ៊ុនអាកាសចរជាតិតែមួយគត់ត្រូវបានបងកើតឡើងកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2009ក្រុមហ៊ុនអាកាសចរជាតិកម្ពុជាអង្គរអ៊ែរបានទូនេតិយ៉ាងសំខាន់ក្នុងការលើកកំពស់វិស័យដឹកជញ្ជូន លើអាកាសទេចជិះនិងអភិវឌ្ឍសេដ្ឋកិច្ចក្នុងរយៈពេល14ឆ្នាំកន្លងមកនេះក្រុមហ៊ុនបានបន្តពង្រីកការហោះហើរទៅកាន់គោលដៅទេសចរសំខាន់ៗរមៀនភ្នំពេញសៀមរាបប្រេសិញ្ញនុហាណូយហូជីមិញដាណាងសិង្ហៃខ្វាងជូវហើយគូចិនជូវនិងអវីងចិនហើយនឹងក្រុងហោះហើរទៅកាន់គោលដៅជាច្រើនផ្សេងទៀតនាពេលឆាប់ៗខាងមុខនេះសូមបញ្ជាក់ថាក្រុមហ៊ុនអាកាសចរជិះកម្ពុជាអង្គកាអេបានកំណត់ជាខុសវិស័យរបស់ខ្លួនជាក្រុមហ៊ុនអាកាសចរជិះនៅកែក្នុងកម្ពុជា ជាក្រុមហ៊ុនអាកាសចរណ៍ដំบูรគេរបស់កម្ពុជាដែលទទួលបានវិញ្ញាបនបត្រប្រតិបត្តិការស្វត្ថិភាពពីសមាគមដឹកជញ្ជូនផ្លូវអាកាសអន្តរជាតិហៅកាត់ថា IOSA និងជាសមាជិកផ្លូវការរបស់អង្គការនេះចាប់ពីឆ្នាំ2017ដែលធ្វើឲ្យក្រុមហ៊ុនទទួលបាននូវទំនុកចិត្តខ្ពស់ពីអ្នកដំណើរនិងដៃគូអាជីវកម្មនានាទាំងក្នុងនិងក្រៅប្រទេសទន្ទឹមនឹងនេះក្រុមហ៊ុនអាកាសចរណ៍ជាតិកម្ពុជាអង្គការ Air ក៏បានបើកលក់សម្បត្តិដល់លំដាប់ធនត្រកិច្ចឬ Business Class នេះពេលថ្មីថ្មីនេះហើយក្នុងពេលឆាប់ កម្មភូមិនេះក្រមហ៊ុននឹងបើកដំណើរការជើងហោះហើរទៅកាន់ប្រទេសសិង្ហបុរីផងដែរទាំងនេះក្រន្ថៃជាការចាប់បានប្រណោះសម្រុងចាំតាមដានជើងហោះហើរនិងប្រម៉ូសិនថ្មីៗជាច្រើនបន្តបន្ទាប់ពីក្រុមហ៊ុន